ការនេះគឺជាផលិតផលព្យាបាលឬដងបាត់ស្រីផ្លើដែលកំពុងតែវិកខ្ចប់ចេញជូនដល់អតិថិជនដែលគាត់បានកំងណាឥឡូវនេះគឺបុគ្គលិកកំពុងតែរៀបចំញាប់ដៃញាប់ជើងរៀបជូនអតិថិជនដែលគាត់មានបញ្ហាថាឈឺឬដងបាត់ពិបាកបាត់ជើងចាបាត់ជើងមកក្តៀនគេហៅក្តៀននីមួដែលធ្វើឲ្យគាត់នឹងឈឺកសាគូដែលធ្វើឲ្យគាត់នឹងមានអារម្មណ៍ថាពិបាកខ្លាំងណាស់ពេលខ្លះដល់ដំណាក់កាលឬដងបាត់របស់គាត់នឹងដំណាក់កាលទី1វានៅឈឺលំអស់ឈឺលំអស់ហើយដំណាក់កាលទី2វាចាប់ផ្ដើមវិវត្តអាសាច់ក្តៀនឬដងបាត់របស់គាត់នឹងចាប់ផ្ដើមលេចចេញមកដំណាក់កាលទី3វាចាប់ផ្ដើមលេចចេញលុបចូលលេចចេញធ្វើឲ្យគាត់នឹងមានអារម្មណ៍ថាពិបាកខ្លាំងភ័យបារម្ភណាចានៅពេលដំណាក់កាលទី4គឺជាដំណាក់កាលឬដងបាត់ប្រឈមមុខនឹងការហានិភ័យលៀនកសាលមកធ្វើឲ្យរីកសាច់ធំធ្វើឲ្យគាត់ញ៉ាំអីក៏ពិបាកលំអស់រហូតក៏ហាយគូធ្វើឲ្យគាត់នឹងពិបាកអង្គុយចាអង្គុយមកមានញើសមានអីមានក្លិនធំក្លិននិយាយទៅគឺឆ្អាបមានអារម្មណ៍ថាពើមខ្លួនឯងចាអញ្ចឹងខ្ញុំចង់បញ្ជាក់ជូនអ៊ំពូមីងថាអ្នកដែលមានបញ្ហាឬដងបាត់ចាមិនត្រឹមផលិតផលនេះមិនត្រឹមតែជួយឬដងបាត់ទេគឺជួយព្យាបាលបញ្ហាក្រពះពោះវៀនចាជួយរំលែកប្រព័ន្ធរំលែកអាហារឲ្យបាត់ជើងស្រួលធ្វើឲ្យគាត់ទទួលបានអារម្មណ៍មួយគេថាឬដងបាត់បើគាត់ចាប់ដំរួញស្វាត់ត្រឡប់ទៅវិញធ្វើឲ្យគាត់មានអារម្មណ៍ថាឬដងបាត់បើគាត់ពេលនេះគឺថាបាត់ជើងស្រួលមានអារម្មណ៍ថាឬដងបាត់បើគាត់ចាប់ដំសះហើយចាប់ដំសាច់នឹងលុបទៅវិញហើយចាប់ដំសាច់នឹងរួញអស់ហើយចាហើយលក់ដាច់ខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាមើលនេះចារៀបចំញាប់ដៃញាប់ជើងតែម្ដងមានគ្រប់តាមដំណាខែតែម្ដងអញ្ចឹងអ៊ំពូមីងទាំងអស់គ្នាចាំទទួលទាំងអស់គ្នាណាប្រើដោយទំនុកចិត្តដោយសុខភាពផលិតផល3 plus មកពីសហរដ្ឋអាមេរិកកំពុងតែផ្ទុះនៅលើទីផ្សារខ្លាំងមែនទែនចាសូមអរគុណសូមឆ្លងឆាតមកឥឡូវនេះដើម្បីទទួលបានប្រឹក្សាដែលគិតថ្លៃនិងតម្លៃពិសេសផងដែរ